សួស្តីបងប្អូនអរគ្នានេះគឺជាប្រភេទ LED LED ដាក់កង់អគ្គិសនីបងប្អូនអរគ្នាសម្រាប់ LED នេះគឺមានគុជវាចំនួន16គ្រាប់ចាអញ្ចឹងមានពីរប្រភេទអញ្ចឹងមកប្រភេទទៀតចាខ្ញុំប្រាប់តម្លៃបោះដុំធូធូទេចានេះគឺមកទាំងកេះទាំងកេះតែម្ដងចាហើយសម្រាប់ LED នេះគឺជា LED មកប្រភេទទៀតប៉ុន្តែវាមានគុជចំនួនតែ12គ្រាប់តែប៉ុណ្ណោះចាចំនួន12គ្រាប់ទេអញ្ចឹងបងប្អូនអាចមករកទិញបានចាជាមួយនឹងហាងលីសគុន្ធាចាអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំបានចាសូមអរគុណតម្លៃទូនេះគឺជាដៃប្រាំងកង់អគ្គិសនីបងប្អូនអរគ្នាមួយថង់វាមាន5គូអញ្ចឹងបងប្អូនត្រូវការអាចមកទិញបានចាបោះដុំតម្លៃធូរធូរចាសូមអរគុណហើយនេះគឺជាដៃហ្គាកង់អគ្គិសនីចាដៃហ្គាសម្រាប់ដៃហ្គាកង់អគ្គិសនីនេះគឺមានពីរប្រភេទនេះប្រភេទទី1បងប្អូនអរគ្នាតម្លៃបោះដុំធូរថ្លៃជាងទេហើយនេះគឺជាប្រភេទមួយទៀតចាចឹងបងប្អូនអាច chat មកទិញបានចាសូមអរគុណនេះគឺជាប្រភេទកងតាក់3ចាហើយដល់នេះគឺជាប្រភេទសោកង់អគ្គិសនីសោកង់អគ្គិសនីនេះខ្ញុំមានពីរប្រភេទចាហើយអឺសម្រាប់នេះគឺជាកាផ្លេខាងក្នុងចានេះគឺជាកាផ្លេក្នុងចាហើយនេះគឺជាវ៉ាកង់អគ្គិសនីចឹងបងប្អូនអាចមកទិញបានចាគឺមានច្រើនមែនទែនហើយនេះគឺជាប្រភេទអឺប្រអប់ប្រាំងចានេះប្រអប់ប្រាំងខាងមុខចាគឺគុណភាពល្អមែនតើចាសម្រាប់ប្រអប់ប្រាំងនេះនេះទៅគឺមានច្រើនសម្រាប់បងប្អូនអាចអឺមករកទិញប្រភេទនេះគឺជាអឺតឡាប់កបងប្អូនអរគ្នានេះប្រភេទតឡាប់កធំហើយសម្រាប់នេះគឺជាប្រភេទតឡាប់កតូចចាហើយនេះគឺជាប្រភេទប្រអប់ប្រាំងអាធំចាប្រអប់ប្រាំងក្រោយចានិយាយទៅមានច្រើនហ្មងបងប្អូនអរគ្នាចាសម្រាប់គ្រឿងបន្លាស់ទាំងអស់បងប្អូនអាចមករកទិញបានជាមួយនឹងហាងលីសគុន្ធាសាខាស្វែងអន្តរឬមួយក៏បងប្អូនអាច chat មកខ្ញុំបានចាអាចកំងយកទៅបោះដុំនឹងរាយបានចាហើយនេះគឺជាប្រភេទឆ្នាំងសាក48វ៉ុល12អាំពែហើយអឺ60វ៉ុល20អាំពែក៏មាន48វ៉ុល20អាំពែក៏មានដែរបងប្អូនអរគ្នាចាហើយនេះគឺវាលោតលេខចាឆ្នាំងសាកនេះគឺប្រភេទឆ្នាំងសាកលោតលេខចាសម្រាប់នេះគឺជាចតុលចតុលកដាចាបងប្អូនអាចរកទិញហើយនេះគឺជាប្រភេទខ្សែប្រាំងមុខនិងខ្សែប្រាំងក្រោយគឺមានច្រើនប្រហែលជា2000ខ្សែបងប្អូនអរគ្នាចាសម្រាប់នេះគឺជាសម្បកកង់អគ្គិសនីលេខ14គុណនឹង250ហើយនេះគឺជាសម្បកកង់អគ្គិសនីដូចគ្នាលេខ275ដល់10ហើយសម្រាប់នេះគឺជាសម្បកម៉ូតូអគ្គិសនីលេខ300ដល់10និងនេះសម្បកកង់3លេខ300ដល់8ចាហើយនេះគឺប្រភេទឆ្នាំងសាក48វ៉ុល20អាំពែ60វ៉ុល20អាំពែចាហើយសម្រាប់នេះគឺបាតជាន់លើសម្រាប់ជាន់កង់អគ្គិសនីបាតខ្មៅចាហើយនេះកញ្ចក់ហើយដល់ពេលនេះគឺកែបកែបកង់ខ្ចៅ3និងខ្ចៅ4ចា